បាទគ្រប់ជ្រាបសួរអំមីងបាទថ្ងៃនេះបាទធ្វើដំណើរទៅលើកទ្រូអំមីងបាទពេលដាក់បានដាក់យករូបភាពឲ្យអំមីងនឹងទស្សនាបាទថ្ងៃនេះខ្ញុំបានទៅលើកបាទទៅមើលយ៉ាងណាអំមីងបាទនឹងចូលទេបាទដាក់បាំងត្រីមាត់ស្រះកុំឲ្យវាចុះអំមីងបាទគឺខ្ញុំបាំងរួចខ្ញុំដាក់ទ្រូបាទតែនិយាយជាមួយខ្ញុំតតទៅអំពុមីងបាទវាបានមិនមិនតណ្ដឹងគេចលជាក់ស្ដែងសិនអំពុមីងបាទកងធ្វើដំណើរទៅក្រោយបាទបាទទៅហើយអំពុមីងនឹងទេដើរពុយន់តួយជួររួចអំពុមីងបាទនៅផ្លូវនេះមែនទេដើរប៊ីដែលអំមីងបាទខាងក្រោយផ្ទះដែរហើយហើយជា3-400ម៉ែត្រអំមីងបាទខាងនេះស្រោបាទខ្ញុំដើរនៅខាងលេខស្រោបាទខាងតបងខាងលេខបាទពោះស្រោពោះហើយពេលរុកស្រោបាទដើរតាមផ្លូវនេះមិញបាទបាទវាស្រែវាស្រូវចាំនឹងអស់អំពុមីងបាទបាទស្រះកឡុកស្រះនោះដាក់ខាងមកក្តាមដូចពីមុនត្រូវក្តាមស្រអីអំពុំពីបាទនេះទ្រូនៅលើគុកបាទខាស់ទឹកអស់តែអត់ចូលអំពុយបោះមកអស់បាទThank you.
đàm mùi nó chua phải. Mình trâu lý này hôm bố mình cái đàm ấy trù nó ăn nâu ấy này, nâu lực phục này khởi cái đàm mũi này bố mình. Nè, bố mình sẵn ra. Mùi xa đó màu tàn bức rồi ông bố mình. Đây nhầm căn trầy ạ rồi. Như chui căn trầy. Rồi chỉ cả trầy ạ bàn mùi sao bố mình bà. Và nghe nó rung. Lúc ta cơ mà nâng bằng xe tất in nên còn tàu cơ như tầm một xa xa và nó bùm bình bạn trái chim vào lũ các bạn. Này đánh ở hồ mình vừa về phlin khlăng đụi sập đong phải chỉ trâu khlăng của mình trầy bằng mình răng trù nó lực cụ mà bạn đầy màu lắm rồi này một con hồ một cái lơ của mình muốn một túi chết là chút lăng chị đắp mệt bạn
បាទនេះសមរណអំពុំីមកគីឡូ500បាទ500រៀលអ្នកភូមិមានបេះធម្មតាទេអំពុំីបាទឡើងបានកាប់មៀកទន្លាក់មកដីបាទឆ្នាំក្រោយអត់មានអីបេះលីងបាទលីងតែបេះកាប់មៀកចុះបាទមានគេនាំអំពុំីបានមើលធម្មដប់នេះមកពីលឹកទ្រូវិញហើយទ្រូវត្តមានត្រីទៀតមនុស្សនេះអត់ទាន់មានផ្កាទេមនុស្សដាំយូរដែរហើយដាំតាមពេលចិនដល់អលឹកហើយបាទពេលនេះចង់ជួយទឹកមិនទេដល់ក្ហមហមអស់ហើយបាទដល់មិត្តស្រោពេលខ្ញុំដើរតមាញ់ខាងនោះខាងលិចបាទមកវិញខ្ញុំដើរខាងកើតស្រោម្ដងអំពុំមីងបាទភូមិខាងផ្លូវថ្មីអំពុំីបាទតបនេះបៀតដែរជាង100-200 ម៉ែត្រនេះស្រោតញ្ញនបាទតែសភាពពេលព្រឹកអំពុំីងនិយាយតាបាទមេឃអត់ទាន់បើកថ្ងៃទេមេឃរត់ភ្លេងទៀតដឹងអីទេអំពុំីងមិញនឹងភ្លេងនឹងទីរលឹមតែនឹងងឹតដល់
ហត់ចាញ់មួយចំក្រួយផ្ទះយាយសេជាបាទជិបនឹងតាផន់ជិបនឹងផ្ទះស្រីលៃបាទក្រៃទីនេះបាទស្នេហ៍ខ្ញុំដល់ខ្ញុំពងដល់នេះគឺដីយេសជាបាទនឹងកូនរបស់កាត់នោះពីអំណោះតាភ័ណ្ឌគឺដំណាំច្រើនជាងគេដំណាំកាត់នោះមានពូមានស្វាយទេណាពូមីបាទឲ្យខ្វះដំណាំខ្វះទៅទៀតតាភ័ណ្ឌអូសាមយេសជាទេយេសជាមានកពូឯឡៃចេញមកផ្លូវញ៉ាំអំពីងបាទកាត់កាត់ទៅជូនអំពីងទស្សនាបាទបងស្រីបោចស្មៅអំពីងបាទពេលព្រឹកយកលបាស់ស្គូអរពុំមានបាទអឺគេហៅដើមឆៃយ៉ាបាទខាងនេះមកកក្តាប់អីអំពុំមានពីប្រាំងវ៉ាន់ឈិតងាប់ឲ្យនៅពេះប្រេះនេះរស់វិញបានធំបាទនេះអំពុំមានចិត្តថាចង់បានត្រីដាច់ស្វិចជើងអស់នេះបាទនេះឧស្សាហ៍អនាម័យអំពុំមីប្រមូលសម្រាប់តាមមុខផ្ទះក្នុងលូលៀងមកទៀតបាត់អីលៀងហើយទៅណាអូតទៀតលំមីស្អិតតែបែនណៃវាលឹមព្រឹកងាចរឿងនេះស្ងាំស្ងាំនៅទៅផ្ទះទេគូលជីបជុំបិនចេះកាន់បិនចេះទៀតអត់មានការងារអីធ្វើនៅងែលហើយអំពុំមិញបាទអូអ្នកភូមិអង្គុយប្រជុំគ្នាអំពុំមិញជុំគ្នាទៅប្រោអីបានហូបទៅក្តំតាមតូបខែបនខែទៀនថាចាំកែបខ្លាច់បាបអត់ដឹងថាអត់អីហូបគិតទេអត់អីហូបហ្នឹងបាតជាងធ្ងន់ជាងអាតែចាប់ទៀតតែចាប់ខ្លាចបាបនោះទេស្រីលេបានអីក៏បាយព្រឹកនេះ
បាទរីករាយជាមួយខ្ញុំអត់នៅភូមិលេងខ្ញុំពូមីងបាទពេលព្រឹកបាទណៃញ៉ាំបាយនេះមកហូបទៅបែងជួពូមីងគេសួរតារឿតសួយយាយសួតាសួយយាយនេះមឆារនងនងដាំលាប់អុយល្អឆាលឹកវាទៅឆ្ងាញ់ទៅឆាលឹកវាបាទនេះរនងពុកមីតែសំស័យក្អាតខំយ៉ាងក្អាតណាខំទេពូវាដូចមិនវាទៅឆ្លងជំងឺដល់ពេលចាំគប់ស្កាត់វាមិនអត់បកាច់ញ៉ាំបកាច់ញ៉ាំអូយអត់មានឈឺផងស្អីកាត់អីចឹងមិនអត់មានឈឺផងនេះងាប់យកគ្នាព្រោះព្រោះចឹងតែគ្រោះថ្នាក់ត្រាចរទឿនហន់ណោបើតែឈឺអីទៅក្រិនស្អាតស្អូមអីក៏យកថ្នាំដាក់ទឿនដល់ពេលបកាច់ប្រូងាប់តែម្ដងចេះចុយបើជួបគ្រោះស្រាក់ស្រាចងកាលណាមិនក៏នេះពីមិនស្រលទៅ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 ងាប់បាត់ហើយហូបនឹងហូបមិនសើមិញឲ្យទេសម្យ៉ាងមួយមិនងាប់យកទៅចោស្ដាយអូនេះបើថាឧទាហរណ៍ឆ្លងដល់មនុស្សវិញមិននិយាយផោះប្រុសហើយយ៉ាងហ្នឹងអូនយ៉ាងខ្លួនបែកមកស្អីមើលទៅវិញណាម៉ែកមកចូលសន្លោនេះអ្នកគង់ឡាស្លោសាច់មិនអូយបានមិនផ្ទះទួយងាប់តែគុំអល់ណាស់ទៅនៅផ្ទះនេះមួយផ្ទះនោះមួយខ្ញុំអ្នកមកខាងអឺអ្នកខាងមកអត់ហ៊ានបកាច់តែអីចេះផ្ទះតែគុំបកាច់ផងខ្ញុំទាំងអស់នេះអូហ៊ានបកាច់អីទៅចេះគ្នានេះខាងរបងម្នាក់ហ៊ូមីបានចូលពីមុខហ្នឹងខ្ញុំឃើញទៅរាល់ថ្ងៃទៅអីឈើបើស្អីខ្ញុំទៅអូទៅពេងទឹកតាំងឆ្ងល់គាត់មានក្រមមុខខ្សែអីប្រវែង1ម៉ែត្រអីទេនេះផ្កាល្អទាំងព្រឹករីអីស្រាប់បំប្រងមករីករាយចូលផ្ទះតាខុនអាជីពរួលទំពាំងមានអាមុខហោកចិត្តអីប្រវែង1ម៉ែត្រ2អីនេះតែបានឡើងរបងខ្ញុំជួយណែឡើងទៅខ្លួនខ្ញុំធំខ្ញុំទូលេងផ្ទះខុនឥឡូវឃើញថាលំមាញឹកអមរោមែនតើមិនដឹងឃើញនៅផ្ទះទេមួយរយៈនេះតាំងពីមានគូយន្តតាំងពីមានផ្ទះមានស្បែកមកឃើញនៅផ្ទះអត់ដូចមុនផងពូវិញបាត់កែប្រែច្រើនអត់ជាខ្ញុំដូចមុនទេពូមិញបើមុនអត់ជាខ្ញុំ
ឡៅលេងលេងជាឃើញទៅតែព្រៃបាត់បាត់ជាមួយនឹងប្រពន្ធអាស្អីក៏រស់ដែរឡៅបងរស់ហើយណាបើអត់អីហូបខំរស់ខ្លួនឯងគិតតែជាគេគាត់នៅចេះម្យ៉ាងដែរមានបនចេញយកមិនឈឺមកហូបមិនចាំមើលទៅឆ្លំសល់បាយឲ្យយកមកជះឲ្យបានហើយពេលហូបហូបបាយសល់ចាស់នៅយកមកជះឆ្លងមកងឹបខ្ទេចមិនឆ្លងលឿនខ្ញុំគំនិតបាទដូចតែយកមិនឈឺមកស្លមកអីហើយហូបហើយសល់បាយសល់អីយកទៅជះឲ្យទៀតឆ្លងលឿនបំផុត3ថ្ងៃមិនទាន់ទេងប់តិចបចោលទៅស្ដាយបងឲ្យតែមិនងប់ហ្នឹងឯងបានហូបអ្នកភូមិបើខ្ញុំងប់ស្ដាយអូហូបមិនធោះឯងពេលហូបបាយសល់ខ្ញុំយកទៅលេងជាមួយអាសឡំមិនឈឺនឹងខ្ញុំយកទៅចាក់ឲ្យមិនទីកឹកស៊ីសុខចិត្តចាក់ចាក់ក្បងតែសឡហ្នឹងតែចាក់ចាក់ឲ្យមិនទីឆ្លងញាត់ងប់ហ្នឹងប្រែមែនទេណាបាទតាស៊ីមទេជាងម៉ូតូអត់ទេតកេតមកម៉ានហើយចេះថ្ងៃនេះមកម៉ានហើយថ្ងៃមាននាឡិកាមិនលើកមើលថ្ងៃដល់ថ្ងៃរះមកបកាត់មើលចេដល់ថ្ងៃរះមកផ្លាច់យេមើលថ្ងៃចន្ទទៅប្រហែលសិនហើយមកប្រហែលណាឥឡូវសួរបន្តិចមកប្រហែលមើលមកបន្តិចមកចេះមើលមកប្រហែលមកប្រហែលមើលមិញថាចេះមើលចុកកត់ចេះមើលបានអត់ស្គាល់អូដូចថាមែនអញ្ចឹងស្មាចេះមើលមែនទេដល់សួរអត់ដឹងហង
ចឹងអាចក្រោយទៅថ្ងៃរះមកលើដែរទៅបងបាត់យើងក៏មើលនេះយើងមើលអានោះអារះមកទៅកើតងងងងដល់ពីវើយចាក់ពុលតែយ៉ាណបានទៅមើលកណោបានអត់ថ្ងៃបើភ្លៀងថ្ងៃគេយកទីហើយត្រូវឡះនេះប្រដែនយ៉ាងតរៈទេតែសំបីតែកណោក៏ខ្លាចលងាជីចូលមើលអាភ្លៀងមកវាអូគេបកំមិនវាតែបណ្ដាគូអត់បានអូគេដៃណាត់ខ្លាំងទៅគួយឲ្យក្អាតខំនេះមិញឯងមិននោះអូក្អាតខំឡងថាអូទុំមិនទុំមកនេះខំទៀតផ្ដោចកេងគាត់មើលក្បាលខ្ញុំនៅប៉ាប៉ាប់មកឆ្កែក្បាលពងព្រៃឯងឲ្យគ្នាផ្ដោចកេងបឆ្កែខំទៀតក្នុងទៀតទៅគាត់ណាក្បដៅអីអូផ្ដោចាំលើកក្រោយខ្ញុំលឹងលឹមប៉ុលអូក៏មើលឡើងថាដឹងគេខំប៉ះគីអូនៅប៉ាប្លាវអីប្លាវបីស៊ីទៅអូណាកូនគ្នាតែដឹងគ្នាអត់នៅពីពីអូយទុកចូលអូមកបែរទេទេយកបាន9ហើយអាឥឡូវវាកំពុងក្រាបហើយមិនក្រាបទៅលើកូនទេទេវាឈឺឈឺយោហើយបាយ2ហ្នឹង2ផង11យកវាដាក់ក្នុងទ្រុងបានដាក់កាមដាក់ឲ្យវាក្តៅក្តៅមិនឲ្យមានក្រាបទេបើមានវាកំពុងតែងឹបអត់ដែរខំរៀបជាណាស់ប្លាយកែប្រហែលកែ4ងងងងងតាមទៅសងទៅតែអសរ1អត់ទេកែ4ខំចេះគ្នាខ្លះខ្សែចំប៉ាសាក់កាក់កដាណែយកមែនទេខ្ញុំខាញ់ទេសួរអូនខ្លាន់អីដល់ទៅពីនេះអភិបហ៎អូនខ្លាន់អីខ្លាន់សកាអូនគេថាកបាខ្ញុំអត់ទេខ្ញុំថាគេថាសកាអាសកាជាមួយសាឡាមិនធូរឡើងលុងវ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 ងអីអូនខំមកស្អីឆ្មាបងលឺថាឆ្មាអូដាក់អោតែមទីឡាវងវងវងអើយកវេកមើលក្បាខ្ញុំនំទេក្បាក្រាបកូនបើវាក្រាបខ្ញុំជិលយូរមកទៅវាជិលយូរមកទៅវិញមកទៅវិញបើយូរមកក៏ទៅវិញបើយ៉ាងណាមានតម្រងអីថាប្រអៅឆ្កែខំមកដឹងទៅក្បាក្រាបពងនោះអត់មានប្រាប់អីបងចុះបើប្រាប់អីបើមិនដែលឆ្កែមិនដែលទៅទៀតមិនដែលលើព្រះទៀតបើអានេះតិចឆ្មាតិចឆ្មានឹងឆ្មាខំអានោះគាត់ដឹងមួយវិជ្ជាអាចគេបើអាលុកលុកច្នាក់ណាស់ហើយបាទឥឡូវដល់ដល់គ្រួងដែររៀបទៅជី20នេះជាងមុនបានការងារធ្វើទាំងព្រឹកអំពុមីធ្លីអីក៏មិនលេងចាណាលើខាងស្ដាំវិញណាបងអូនទឹកខ្លះពីគួងមកអីមិនជិះបាល់ណាទេទឹកខ្លះលីងបាល់ផ្ទាត់ជិះមកទៅខែបាត់ហើយណាវាໃສកៃឡាយនោះស្មាច់លីងបាល់នឹងនោះលីងបាល់ផ្ទះទាំងអលអីទាំងអមអមអីវាលូតទៅដួលលូតទៅលូតបីទៅគឺណាវាផ្លិចចេះហោះពេលគេថាមិនបាក់ឆ្អឹងវាយ៉ាងម៉េចលឿនផ្លិតលឿនដល់គេអានេះមើលនឹងកលែងស្កេតអូអញ្ចឹងគេអាចទាញមកវិញបានទេអញ្ចឹងបាទបើគាត់អាយុជីវិតនេះអត់គាត់ឆ្នាំសន្លប់តែលើកបីនោះមានតែគ្រោះថ្នាក់ធំធំគេបញ្ជូនទៅខេត្តខេត្តពេញនឹងទៅប៉ុណ្ណឹងអត់គេឡាមកតាមពីប្រកកលែងបាល់មកនំគ្នានិស័យកៃឡាដល់ឯដូស្មោកវាអីបាទអឺបោជា
បាទអំពុមីងបតូននេះមានតែសិនទេបាទមិនមានកំហុសខុសឆ្គងពីពេជ្រត្រង់នៅសំរុំសំខាន់តែណាពេជ្រតោពីអំពុមីងនិយាយតាទាំងអស់គ្នាបាទមាននិយាយពាក្យពេជ្រណាដែលជុំឆ្គងឬលោះខ្វះខាតអំពុមីងនិយាយតាទាំងអស់គ្នាបាទសំខាន់តែណាពេជ្រតោបាទពីរូបខ្ញុំបាទផងបាទកាលពេលនេះខ្ញុំបាទសំជូនពរពុកម៉ែបងប្អូនអំពុមីងជួបតែក្តីសុខនិងក្តីចម្រើនបាទជៀសផុតងៀមផ្សេងផ្សេងបាទពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទចាំជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាទអរគុណច្រើនជម្រាបលា